សួស្ដីប្រាដឺតាអ្នកនរគ្នាមាន laptop មកទឹកចង់លក់មែនទេយកមកខ្ញុំទិញប្រាដឺអូខេអ្នកនរគ្នាយើងបន្តរៀនម៉ាស៊ីនថ្ងៃនៅ GOG បញ្ចូល game computer 2500 game ថ្មីៗក៏មានទាំងអស់ហើយជួ Windows ត្រឹមតែ$3ដាក់កាប់ស្កាយការពារមេរោគ license 2ឆ្នាំ$5និង key Windows license key Windows license 10 Pro តម្លៃត្រឹមតែ$10តែប៉ុណ្ណោះនៅ GOG អូខេអ្នកនរគ្នាយើងមានលក់ accessory ជាច្រើនថ្ងៃនេះខ្ញុំបានទិញបានមួយទៀតហើយប្រាដឺនេះគឺជា monitor ASUS STRIX XG27V ប្រភេទជា monitor កោង 144Hz ជាប្រភេទ ROG STRIX ប្រាដែរនេះមិនមែនជាប្រភេទ TUF ទេ TUF ធូរថ្លៃជាងនេះ ROG STRIX នេះគឺខ្ញុំទិញបានពីម៉ួយនៅស្អាតមានប្រអប់នៅក្នុងប្រអប់តែម្ដងកោបសេរីអ្នកនរគ្នាអាចមកទិញបាននៅ GOG ខ្ញុំមានតែមួយគ្រាប់ទេថ្ងៃមុនខ្ញុំថតវីដេអូទៅបាត់ហើយឥឡូវអានេះមកមួយទៀតប្រាដែរបាទទិញពីបានពីម៉ួយបានមួយទៀតអញ្ចឹងខ្ញុំទិញបានធូរខ្ញុំក៏លក់ធូរថ្លៃទៅវិញដែរប្រាដែរអ្នកនរគ្នាដែលរៀបម៉ាស៊ីនអាចមករៀបឬក៏យកគប់ជាមួយ monitor មួយនេះក៏បានឬក៏អាចមកទិញដាច់ផ្ទាល់ក៏បានដែរប្រាដែរបាទអ្នកនរគ្នាដែលចង់ upgrade monitor របស់អ្នកនរគ្នាឬក៏ចង់បាន monitor នេះយកទៅប្រើអ្នកនរគ្នាអាចមកទិញបាននៅ PC game នេះជានឹងល្អប្រាដែរនេះ monitor កោងរបស់ STRIX ROG STRIX តែម្ដងមិនមែន TUF ទេនេះល្អជាង TUF កោបសេរី STRIX ប្រាដែរអូខេអរគុណអ្នកនរគ្នាដែលបានតាមដានវីដេអូនេះពីខ្ញុំស្ទហងក៏ PC game